សបិនខ្លាចជាការពិតហើយលោកអង្គញាស្រីចន្ទថនបានចុះទៅដល់ផ្ទះក្មេងស្រីយងស្រីនិតផ្ទាល់តែម្ដងព្រោះតែចង់ដឹងរឿងមួយនេះបើយោងទៅតាមការលើកឡើងរបស់លោកអង្គញាស្រីចន្ទថននៅមុនពីបន្តិចបានឯងដឹងថាពីខេត្តមណ្ឌលគិរីប្អូនស្រីពិតជាឆ្លាតណាស់ហើយនឹងជ្រះវីខ្ញុំពិតជាមានចិត្តសប្បាយរីករាយដែលបានស្កាត់មកមើលជីវភាពរស់នៅរបស់ប្អូនស្រីខ្ញុំបាទបានចុះដល់ផ្ទះផ្ទាល់ ប្អូនស្រីយងស្រីនិតតែម្ដងដែលកំពុងជួបការលំបាកនិងមានជីវភាពខ្វះខាតដោយសពថ្ងៃគាត់ក៏មិនមានទីលំនៅច្បាស់និងមានបងប្អូនបង្កើតរហូតដល់ទៅ6នាក់ក្នុងនោះប្អូនស្រីក៏មានបំណងប្រាថ្នា2យ៉ាងដែលខ្ញុំបានសួរទី1ចង់ឲ្យគ្រួសារមានផ្ទះផ្ទាល់ខ្លួនហើយឪពុកមានការងារធ្វើនិងទី2 នៅពេលអនាគតប្អូនចង់ក្លាយជាគ្រូបង្រៀននិងជាអ្នកចម្រៀងដែលឃើញពីការលំបាករបស់ប្អូនស្រីក៏ដូចជាការបំពេញបំណងប្រាថ្នារបស់ប្អូនស្រីខ្ញុំបានសម្រេចចិត្តថានឹងផ្តល់ដីហើយជួយសាងសង់ផ្ទះថ្មីមួយខ្នងកង់ចំនួន 2 គ្រឿងសម្ភារៈប្រើប្រាស់និងថវិកាមួយចំនួនជូនដល់ប្អូនស្រីនិងថែមទាំងផ្តល់ការងារឲ្យឪពុករបស់ប្អូនស្រីនិងមើលថែដល់ក្រុមគ្រួសាររបស់ប្អូនស្រី ដើម្បីអនាគតភ្លឺស្វាងទៅមុខទៀតអ្វីដែលសប្បាយចិត្តខ្លាំងបំផុតនោះគឺបានកង់ថ្មីមួយនេះបាទនេះគឺជាក្តីបំណងប្រាថ្នាធំទី1សម្រាប់ប្អូនស្រីនិតហើយនៅមានក្តីប្រាថ្នាបំណងទី2មួយទៀតគឺប្អូនស្រីចង់ក្លាយជាគ្រូបង្រៀននិងចង់ក្លាយជាអ្នកចម្រៀងហើយរឿងសិល្បៈនេះដែរយើងឃើញថាប្អូនស្រីអាចនឹងសម្រេចក្តីបំណងប្រាថ្នានេះក៏ព្រោះថាតារាកំប្លែងលោកពាក់មីក៏បានខ្នះខ្នែងហៅប្អូនមកថតភាពយន្តផងដែរ សង្ឃឹមថានៅពេលដែលប្អូនថតទៅបានល្អហើយមានដងនៅក្នុងសិល្បៈនោះអាចថាប្អូននឹងឈានទៅមុខជាបន្តបន្តទៀតរហូតអាចនឹងក្លាយទៅជាអ្នកចម្រៀងមួយរូបដូចអ្វីដែលប្អូនបងប្រាថ្នាផងដែរបាទដូច្នេះសូមជូនពរទៅដល់ប្អូនស្រីសូមឲ្យបានសម្រេចនៅក្តីបំណងប្រាថ្នារបស់ប្អូននិងទទួលបានជោគជ័យគ្រប់ភារកិច្ចផងដែរបាទចំពោះអត្ថបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះអរគុណសម្រាប់អំពុំមីងពុកម៉ែបងប្អូនដែល